ហើយអ្នកនរគ្នាអូខេឥឡូវខែចែករំលែកខ្លីមានតែប៉ុណ្ណឹងអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ